បាទលោកនាងកញ្ញាជាទីមេត្រីងាកទៅប្រទេសអូស្ត្រាលីឯណោះវិញពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីនេះពេលឆាប់ឆាប់ខាងមុខនេះអាចនឹងមិនសូវឃើញវត្តមាននៃក្រុមរបស់លោកហ៊ុនម៉ាណែតទៅគម្រាមកំហែងនិងទៅបំបែកបបាក់សហគមន៍របស់ពួកគាត់ដល់ប្រទេសអូស្ត្រាលីតទៅទៀតហើយអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VTV អាស៊ីសេរីប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកគឺលោកថាថៃរាយការណ៍ពីក្រុងមែលប៊នមកថារដ្ឋាភិបាលអូស្ត្រាលីពេលនេះកំពុងដាក់ចេញនូវវិធានការថ្មីថ្មីបន្ថែមទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងការគម្រាមកំហែងនិងការជ្រៀតជ្រែកពីរដ្ឋបាទបរទេសរួមមានទាំងកម្ពុជានិងប្រទេសបដិកម្មមួយចំនួនទៀតផងបាទនេះអាចជាដំណឹងល្អមួយសម្រាប់ក្រមអ្នកនិយមប្រជាធិបតេយ្យហើយក៏អាចជាដំណឹងអាក្រក់មួយសម្រាប់ក្រមមេដឹកនាំបដិកម្មដែរបាទខ្ញុំបាទឃើញថៃហើយជំរាបសួរថៃបាទជំរាបសួរលោកចញ្ញាបាទសូមជំរាបសួរដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់បាទបាទថៃតើវិធានការថ្មីថ្មីដែលរដ្ឋាភិបាលអូស្ត្រាលីដាក់បញ្ចូលបន្ថែមទៀតនឹងមានអីខ្លះហើយមើលទៅនឹងអាចមានសង្ឃឹមនឹងចេញទៅរួចដែរទេបាទលោកជំទាវវិធានការហ្នឹងគឺមានប្រសិទ្ធភាពហើយចាប់តាំងពីថ្ងៃទី1ខែកក្កដាមកម្លេះបាទហើយវិធានការហ្នឹងគឺរដ្ឋាភិបាលអូស្ត្រាលីហ្នឹងបានដាក់ចេញនៅវិធានការថ្មីថ្មីជាច្រើនដើម្បីប្រឆាំងទៅនឹងការគម្រាមកំហែងការតាមដានហើយនឹងការជ្រៀតជ្រែកកាន់តែខ្លាំងឡើងពីរដ្ឋបរទេសដើម្បីដែលរដ្ឋបរទេសទាំងអស់ហ្នឹងមានបំណងចង់បំបិតមាត់ឬក៏លុបបំបាត់កុំឲ្យមានអ្នករិះគន់នៅក្នុងទឹកដីអូស្ត្រាលីហ្នឹងបាទកន្លងមកខាងភ្នាក់ងាររបស់រដ្ឋាភិបាលអូស្ត្រាលីហ្នឹងបានអះអាងថាមិនមែនតែប្រទេសចិនដែលជាប្រទេសឈានមុខមួយនៅក្នុងការចូលមកជ្រៀតជ្រែកនៅក្នុងប្រទេសអូស្ត្រាលីទេនៅក្នុងនោះក៏គេមានការលើកឡើងពីប្រទេសកម្ពុជាដែរនិងប្រទេសរវ៉ាន់ដាហើយនិងប្រទេសរ៉ង់ដូច្នេះគឺកម្ពុជាក៏ជាប់ឈ្មោះដែលខាងអាជ្ញាធរជំនាញរបស់អូស្ត្រាលីតាមដានដែលចូលមកបំបែកបំបាក់សហគមន៍ខ្មែរដែរបាទវិធានការដែលបានដាក់ចេញទាំងអស់នោះគឺថាមានដូចជាក្រមការងារប្រឆាំងការជ្រៀតជ្រែកពីបរទេសនឹងគឺគេតាមពិតវិធានការក្រមការងារនឹងគឺគេបានបង្កើតតាំងពីឆ្នាំ2020ឥឡូវយើងមកក៏ប៉ុន្តែឥឡូវហ្នឹងគេបង្កើតកាលនោះគឺគ្រាន់តែជាលក្ខណៈសាក់លបងសិនទេពី2020មកដល់ខែ7នឹងគឺវិជ្ជាការសាក់លបងប៉ុន្តែចាប់ពីពេលនេះទៅនឹងគឺក្រមការងារប្រឆាំងការជ្រៀតជ្រែកពីបរទេសនឹងគឺគេបង្កើតឡើងជាអចិន្ត្រៃយ៍តែម្ដងបាទហើយគេពង្រីកថែមទៀតពង្រីកកម្លាំងថែមទៀតដោយរួមបញ្ចូលជាមួយនឹងភ្នាក់ងារជាច្រើនហើយរួមទាំងដាក់បញ្ចូលនៅក្នុងការិយាល័យពន្ធដារអូស្ត្រាលីក្រោយនេះខ្ញុំសូមពន្យល់ថាគេនឹងពិនិត្យមើលតាំងតែងជាពិសេសការិយាល័យពន្ធដារអូស្ត្រាលីនឹងគឺថាគ្រប់ច្រកតែម្ដងសំណាញ់ច្បាប់របស់អូស្ត្រាលីនឹងគឺថាគេបិទគ្រប់ច្រកតែម្ដងឧទាហរណ៍ថាក្រុមអ្នកមានលុយមានអំណាចពីស្រុកខ្មែរគេមានលុយមានអីនឹងចង់យកលុយមកទិញផ្ទះវិឡាថ្លៃថ្លៃផ្ទិញផ្ទះសំបាននៅអូស្ត្រាលីយកលុយមកបង្កើតមុខរបរនៅប្រទេសអូស្ត្រាលីយកមកលាក់អីនឹងនៅអូស្ត្រាលីនឹងលុយកខ្វក់ទាំងអស់ហ្នឹងគឺថានឹងមិនអាចឆ្លងកាត់ពីភ្នាក់ងារស៊ើបការសម្ងាត់ឬក៏ក្រុមការងារប្រចាំការជិះបរទេសដូច្នេះមានន័យអញ្ចេះថៃអាចខ្ញុំអាចធ្វើការសន្និដ្ឋានជាបានទេមានន័យថាច្បាប់ពន្ធដារអីហ្នឹងពីដើមមកហ្នឹងអាចនឹងមានចន្លោះប្រហោងច្រើនណាស់ដែលធ្វើឲ្យអ្នកមានលុយជាពិសេសកូនកូនពួកមេដឹកនាំផ្ដាច់ការក្រុមមន្ត្រីផ្ដាច់ការហ្នឹងអាចយកលុយហ្នឹងទៅទិញផ្ទះទិញអចលនៈទ្រព្យឯពេញអូស្ត្រាលីហ្នឹងដោយលោកជាសភារាអីផ្ទះរបស់គាត់នឹងតម្លៃរាប់រយលានរាប់សិបលានដុល្លារជាដើមហ្នឹងបានគឺចាប់ផ្ដើមពេលនេះចាប់ផ្ដើមងាកមករឿងច្បាប់ពន្ធដារអីហ្នឹងបន្ថែមទៀតហ្នឹងបាទបាទអាចារ្យប្រិយលោកចំណុចដោយខ្ញុំបានធ្វើសេចក្តីរាយការណ៍ពីពេលមុនអញ្ចឹងថា
កន្លងមកមានចំណុចខ្វះខាតឬក៏ចន្លោះប្រហោងខ្លះដែលធ្វើឲ្យពួកអ្នកកាន់អំណាចឬក៏ឧក្រិដ្ឋជនហ្នឹងយកលុយកខ្វក់មកលាក់ទុកឬក៏មកទិញចលនាទ្រព្យនៅក្នុងប្រទេសអូស្ត្រាលីដោយសារថាមិនបានពិនិត្យតាមរយៈប្រព័ន្ធធនាគារអីជាដើមបាទដូច្នេះហើយឥឡូវគឺថានឹងមានការត្រួតពិនិត្យត្រឹមខ្លាំងមែនទែនក្រៅពីនឹងទេលោកចិនបុតគឺមានវិធានការការធ្វើវិសោធនកម្មច្បាប់អន្តរប្រទេសដែរដែលគេនឹងធ្វើឲ្យកាន់តែសកម្មថែមទៀតនៅច្បាប់មួយនឹងដើម្បីកំណត់អត្តសញ្ញាណនិងគ្រប់គ្រងហានិភ័យនៃការជ្រៀតជ្រែកពីបរទេសនិងចារកម្មនៅក្នុងអំឡុងពេលពិនិត្យលើទឹកដីការមានន័យថាបើសិនបើមនុស្សនឹងដាក់ពាក្យស្នើសុំទិដ្ឋការឬក៏វីសាចូលមកប្រទេសអូស្ត្រាលីនឹងគឺគេនឹងមានការពិនិត្យឆែកទៅលើឈ្មោះបុគ្គលនឹងបើសិនបើគេមានការសង្ស័យថាតើអ្នកទាំងអស់នឹងពិតជាមានគម្រោងចូលមកគម្រាមកំហែងបំផិតបំភ័យឬក៏ជ្រៀតជ្រែកនៅក្នុងប្រទេសអូស្ត្រាលីនឹងគឺគេនឹងពិនិត្យមើលថែមទៀតបាទដើម្បីកំណត់អត្តសញ្ញាណនិងគ្រប់គ្រងហើយក្រៅពីនឹងទេរដ្ឋាភិបាលអូស្ត្រាលីក៏គេនឹងមានការធ្វើពិនិត្យមើលទៅលើវិធីផ្សេងផ្សេងទៀតដូចជាការការពារហើយនឹងថែមទាំងការផ្លាស់ប្ដូរផ្សេងផ្សេងទៀតដូចជាចំពោះអាការៈប្រព័ន្ធការធ្វើចំណាក់ស្រុកនៅក្នុងប្រទេសអូស្ត្រាលីនឹងដូចជាពិសេសគឺគេហ៊ានលុបចោលនៅប្រសិនបើគេរកឃើញថាបុគ្គលនឹងសង្ស័យគេនឹងលុបចោលទិដ្ឋការគេនឹងលុបចោលឯកសារមួយចំនួនអីហ្នឹងទៅបាទមិនអោមកជន់ទឹកដីប្រទេសអូស្ត្រាលីទេបើសិនជាគេរកឃើញថាអ្នកទាំងនឹងមានការសង្ស័យថាមកបំពានបំពានឬក៏មកជ្រៀតជ្រែកក្នុងប្រទេសអូស្ត្រាលីក្រៅពីនឹងទេក៏មានការបង្កើតក្រមការងារជ្រៀតជ្រែកផ្នែកបច្ចេកវិទ្យាថ្មីលោកចន្ទបុតស្តៀងគ្នាទៅនឹងក្រមការងារក្រមបច្ចេកវិទ្យាថ្មីហ្នឹងគឺក្រមការងារហ្នឹងគឺដើម្បីបង្ក្រាបឬក៏ទប់ស្កាត់អាដូចយើងឃើញនៅពេលអាស៊ីសេរីយើងកំពុងផ្សាយហ្នឹងគឺក្រម MMO អីហ្នឹងចូលមកវាយប្រហារមកជេរប្រមាថប្រាប់ភាសាគំរាមកំហែងនៅតាមបណ្ដាញអ៊ីនធឺណិតតាមប្រព័ន្ធ Facebook អីជាដើមហ្នឹងគឺថាឥឡូវហ្នឹងរដ្ឋាភិបាលអូស្ត្រាលីគេក៏បានបង្កើតនៅក្រមការងារជ្រៀតជ្រែកផ្នែកវិទ្យាថ្មីដែរដើម្បីទប់ស្កាត់ឲ្យក្រមការងារនេះអាចធ្វើការបំបិតឬក៏ shut down ព័ត៌មានคล้ายๆឬក៏បណ្ដាញដែលមកបង្កការជ្រៀតជ្រែកឬក៏គម្រាមកំហែងនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងបាទហើយក្រុមការងារហ្នឹងគឺវាស្តៀងគ្នាទៅនឹងក្រុមការងារជ្រៀតជ្រែកតាមសកលវិទ្យាល័យដែរក្រុមការងារជ្រៀតជ្រែកតាមសកលវិទ្យាល័យហ្នឹងគឺគេចែកបែងចែកជា3លោកជនបុតកន្លងមកដោយសារមានការលើកឡើងថាសិស្សនិស្សិតដែលមករៀននៅប្រទេសអូស្ត្រាលីហ្នឹងត្រូវបានក្រមមេដឹកនាំផ្ដាច់ការនឹងដាក់សម្ពាធឲ្យទៅគាំទ្រឬក៏គម្រាមកំហែងអីអញ្ចឹងទៅមិនឲ្យចូលរួមសម្ដែងមតិឬក៏ចូលរួមមួយក្រុមអ្នកប្រជាធិបតេយ្យដូចនេះក្រមនឹងក៏គេធ្វើការនៅតាមសកលវិទ្យាល័យដើម្បីកុំឲ្យមានការចូលទៅជ្រៀតជ្រែកដល់ក្រមនិស្សិតអីទៀតផងបាទបាទថៃខ្ញុំចង់លើកចំណុចមួយខ្ញុំចាប់អារម្មណ៍ត្រង់ថៃលើកឡើងថាវិធានការថ្មីរបស់រដ្ឋាភិបាលអូស្ត្រាលីនឹងរួមមានការធ្វើវិសោធនកម្មច្បាប់អន្តរប្រទេសផងខ្ញុំគិតថានេះក៏ជាដំណឹងល្អមួយដែរថៃក៏បានដឹងនៅប្រទេសអូស្ត្រាលីហើយនៅសហរដ្ឋអាមេរិកនឹងក៏អញ្ចឹងដែរកូនចៅរបស់គណៈបកប្រជាជនកម្ពុជានឹងមន្ត្រីធំដែលរកលុយបានដែលខុសច្បាប់ឬមួយក៏ដោយវិធីផ្សេងផ្សេងរបស់គេនឹងគឺថានាំបញ្ជូនកូនបញ្ជូនចៅនឹងចេញមកអូស្ត្រាលីចេញមកសហរដ្ឋអាមេរិកនឹងទិញឡានទិញផ្ទះពេញណាពេញណីអីចឹងទៅដើម្បីបិជ្រាបខ្លួនចូលមកប្រទេសលោកខាងលិចប្រទេសប្រជាធិបតេយ្យរត់ចោលសន្តិភាពរបស់លោកនាយករដ្ឋមន្ត្រីនឹងគ្រប់គ្នាហើយខ្ញុំចាំថានៅពេលដែលខ្ញុំសម្ភាសអ្នកមុខអ្នកការនៅប្រទេសអូស្ត្រាលីកាលពីពេលកន្លងទៅនឹងគេក៏បានលើកឡើងថាមានការដកសញ្ជាតិជនបរទេសដែល
បានទទួលសញ្ជាតិអូស្ត្រាលីហើយហើយនៅពេលដែលគេស្រាវជ្រាវទៅរកឃើញថាមកបង្កប់ខ្លួនអ្នកខ្លះមកជាជនភៀសខ្លួនទៅមកជាអ្នកផ្សាយសាសនាអញ្ចឹងទៅនៅពេលដែលមកចាក់ឫសចាក់គល់នៅក្នុងប្រទេសលោកខាងលិចនេះហើយទៅក៏បានទទួលសញ្ជាតិទៅក៏បែកខ្នងទៅគ្រប់គ្រងទៅធ្វើជាសេនាធិការឲ្យជនផ្ដាច់ការនៅស្រុកកំណើតឯនោះវិញគេរកឃើញមានជនជាតិចិននេះជាដើមនៅប្រទេសអូស្ត្រាលីនឹងក៏បានដកសញ្ជាតិបណ្ដាៗដែរហើយបាទបាទអាចការពិតអីលោកញឹមមិត្តបាទគឺថាកន្លងមកច្បាប់របស់អូស្ត្រាលីនឹងមានហើយក៏ប៉ុន្តែអ្វីដែលគេបង្កើតនឹងគឺថាបង្កើតឲ្យកាន់តែសកម្មហើយគ្រប់ជ្រុងជ្រោយថែមទៀតកុំឲ្យមានចន្លោះប្រហោងបាទក្រៅពីការរៀបរាប់របស់ខ្ញុំខាងលើនឹងក៏ក្រៅពីនឹងទេរដ្ឋាភិបាលអូស្ត្រាលីក៏គេបានបង្កើតមជ្ឈមណ្ឌលគាំទ្រសហគមន៍ដែលរងគ្រោះពីការជ្រៀតជ្រែកពីបរទេសនឹងដែរដើម្បីជួយដល់ជនជាតិភាគតិចមានន័យថាដូចពលរដ្ឋដែលរស់ដែលភៀសខ្លួនមករស់នៅប្រទេសអូស្ត្រាលីនេះគេចាត់ជាជនជាតិភាគតិចហ្នឹងគឺថាគេនឹងបង្កើតមជ្ឈមណ្ឌលដើម្បីជួយគាំទ្រហើយដើម្បីឲ្យពួកគាត់នឹងកាន់តែយល់ច្បាស់ហើយនឹងអាចកំណត់បានថាតើវិធីណាដែលគេអាចចូលមកជ្រៀតជ្រែកមកគម្រាមកំហែងបំផិតបំភ័យហ្នឹងទៅហើយនឹងប្រាប់អំពីរបៀបរាយការណ៍នៅពេលដែលមានជនណាអ្នកមកគម្រាមកំហែងបំផិតបំភ័យអញ្ចឹងទៅបាទបាទថៃមានសំណួរចុងក្រោយមួយទៀតដែលហៅថាគេសញ្ញោផងទៅសល់តែ2នាទីទៀតទេសំណួរចុងក្រោយរបស់ខ្ញុំនេះថាតើវិធានការថ្មីថ្មីទាំងនេះអាចនឹងប៉ះពាល់ឬមួយទប់ស្កាត់ក្រុមរបស់ហ៊ុនម៉ាណែតក្រុមរបស់គឹមសន្តិភាពដើម្បីមកចូលជ្រៀតជ្រែកចូលមកបំបែកសហគមន៍នឹងបានតទៅទៀតទេបាទជាការពិតលោកញឹមបុតគឺថាបើយើងមើលទៅលើច្បាប់ទៅលើអ្វីដែលរដ្ឋាភិបាលអូស្ត្រាលីកំពុងធ្វើនេះគឺតាំងតែងខ្លាំងណាស់ដូច្នេះប្រកាសជាមានប្រសិទ្ធភាពណាស់ដោយអ្នកស្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺអ្នកស្រី Claire Neal ហ្នឹងគាត់ក៏បានបញ្ជាក់ដែរថារដ្ឋាភិបាលអូស្ត្រាលីកំពុងដាក់ចេញនៅកញ្ចប់កំណែទម្រង់ឈានមុខគេមួយនៅលើពិភពលោកដើម្បីដោះស្រាយនៅធាតផ្សំដែលគេកំពុងលេចចេញនៅការគម្រាមកំហែងនិងការជ្រៀតជ្រែកពីបរទេសដែលកំពុងកើតឡើងជាបន្តបន្ទាប់នឹងហើយអ្នកស្រីបញ្ជាក់ថាការជ្រៀតជ្រែកនឹងធ្វើឲ្យត្បិតវាមានបញ្ហាស្មុគស្មាញក៏ដោយប៉ុន្តែអាជ្ញាធរជំនាញរបស់អូស្ត្រាលីនឹងគឺថាធ្វើកិច្ចការងារមិនដែលខកខានទេហើយអ្នកស្រីជឿជាក់ថាការដាក់វិធានការថ្មីថ្មីទាំងអស់នឹងគឺជាការធ្វើឲ្យប្រសើរឡើងដ៏សំខាន់ដើម្បីការពារទៅដល់សហគមន៍ងាយរងគ្រោះហើយនឹងអ្នកដែលគេមកគម្រាមកំហែងតាមរយៈបច្ចេកវិទ្យាដ៏រសើបអីសពថ្ងៃហ្នឹងចំពោះក្រុមលោកហ៊ុនម៉ាណែតក្រុមអីនេះយើងឃើញថាប្រកាសជាមានផលប៉ះពាល់ហើយយើងឃើញយើងជឿថានឹងមានផលប៉ះពាល់មិនត្រឹមតែលោកហ៊ុនម៉ាណែតទេសូម្បីតែគេឈ្មោះរបស់ប្រទេសកម្ពុជាក៏នឹងមានផលប៉ះពាល់ដែរលោកចិនបុតយើងឃើញថាវាការដែលដាក់ចេញវិធានការនេះបានបញ្ជាក់យ៉ាងច្បាស់ថាកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមលោកហ៊ុនម៉ាណែតដែលចូលមកដើម្បីអត់ទាញដើម្បីគម្រាមកំហែងជ្រៀតជ្រែកនឹងគឺថាมันបានជោគជ័យទេផ្ទុយទៅវិញក្រុមលោកហ៊ុនម៉ាណែតនឹងកាន់តែធ្វើឲ្យខូចកេរ្តិ៍ឈ្មោះថែមទៅទៀតហើយជាប់នៅក្នុងបញ្ជីតាមដានរបស់ប្រទេសនេះហើយជាពិសេសធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់ប្រទេសកម្ពុជាធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់ខ្លួនឯងនឹងគឺអាក្រក់នៅលើឆាកអន្តរជាតិហើយលោកជិនមុតបានជ្រាបហើយថានៅពេលដែលកេរ្តិ៍ឈ្មោះរបស់មេដឹកនាំឬក៏ប្រទេសកម្ពុជាអាក្រក់បែបនេះទោះបីជាលោកហ៊ុនម៉ាណែតដាក់ចេញនូវគោលនយោបាយដែលតាក់មួយយ៉ាងណាក៏ដោយប្រកាសជាគេនឹងមិនអាចទៅរកស៊ីនៅប្រទេសកម្ពុជាបានទេដូចជាហើយក៏វាធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរនឹងផងដែរបាទហើយដូចយើងឃើញថាមិនមែនត្រឹមតែអត់ទៅរកស៊ីទេទៅលេងទៅទេសចរក៏មិនទៅទេសចរដែរយើងឃើញអ្នកសៀមរាបបង្ហោះមកជាហោហែនឹងកោវត្តស្ងាត់ជ្រៀតអរគុណណាស់ថៃដែលបានរៀបរាប់ពីបញ្ហានេះក្បោះក្បាយបាទបាទខ្ញុំសូមចង់បញ្ជាក់បន្តិចខ្លីទៀតទេលោកចំបុតយើងឃើញថាការរញរាល់ឆ្នាំជាទូទៅនៅថ្ងៃបង្កើតរុកខុបកំណើតរបស់គណៈបកប្រជាជនកម្ពុជានឹងមិនមែនធ្វើតែនៅឯប្រទេសកម្ពុជាទេគឺជារញរាល់ឆ្នាំក្រមលោកហ៊ុនម៉ាណែតដឹកនាំដោយលោកគឹមសន្តិភាពនឹងគឺថាមន្ត្រីរបស់
ក្រុមលោកហ៊ុនម៉ាណែតនឹងតែងតែជិះយន្តហោះមកប្រពន្ធធ្វើដេញខូបនៃការបង្កើតគណៈបកប្រជាជនកម្ពុជានឹងនៅលើទឹកដីប្រទេសអូស្ត្រាលីគ្រប់ក្រុងទាំងអស់ក៏ប៉ុន្តែឆ្នាំនេះចម្លែកណាស់លោកចន្ទបតគឺថាក្រុមលោកគឹមសន្តិភាពអីហ្នឹងគឺមន្ត្រីរដ្ឋាភិបាលអីហ្នឹងដែលមានទូនាទីមកពង្រឹងនៅក្នុងគណៈបកនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងមិនឃើញជិះយន្តហោះមកដូចឆ្នាំមុនទេគឺថាពួកគេបានគ្រាន់តែជិះរៀបចំពិធីតូចតាចហើយមានកិច្ចប្រជុំជាមួយនឹងអ្នករស់នៅប្រទេសអូស្ត្រាលីតាមប្រព័ន្ធអនឡាញតាមប្រព័ន្ធ Zoom តែប៉ុណ្ណឹងដូច្នេះយើងមិនដឹងថាតើអវិធានការច្បាប់របស់អូស្ត្រាលីនេះយើងមិនដឹងថាតើវាគេបានបដិសេធមិនអោយទឹកតការឬក៏វីសាអ្នកទាំងនឹងមកឬក៏យ៉ាងណាពីព្រោះវាជារឿងឯកជនដែលយើងមិនអាចដឹងបានប៉ុន្តែជាមួយចម្លែកដែលកន្លងមកមិនដែលមានទេបាទអរគុណបាទអរគុណថៃស្អែកនេះយើងនឹងជួបគ្នាម្ដងទៀតរៀបរាប់ជូនលឿននឹងបន្តិចមើលស្អែកឡើងមកយើងហើយបាទលោកគាត់ស្អែកនេះយើងនឹងជជែកគ្នាថាតើវិធានការដែលលោកក្រុមលោកហ៊ុនម៉ាណែតព្យាយាមបំបិតសម្លេងរិះគន់ការដាក់ទណ្ឌកម្មទៅលើអ្នករិះគន់ជាពិសេសការចាប់ខ្លួនសកម្មជនបរិស្ថានថ្មីថ្មីនេះពិតជាធ្វើឲ្យមនុស្សនឹងបាក់ស្បាតលែងហ៊ានជឿឆ្អាងនឹងសង្គមតទៅទៀតឬក៏កាន់តែធ្វើឲ្យមនុស្សនឹងកាន់តែជឿចាប់ហើយកាន់តែធ្វើកិច្ចការងារនៅក្នុងសង្គមនឹងកាន់តែសកម្មថែមទៀតនោះបាទបាទដូច្នេះថៃនឹងមានរឿងនឹងខ្ញុំក៏មានសម្លេងរបស់សហគមន៍ខ្មែរនៅប្រទេសសហរដ្ឋអាមេរិកនេះដែលបញ្ជាក់អំពីឆន្ទៈរបស់ខ្លួនផែនការរបស់ខ្លួនបន្ទាប់ពីមានការចាប់ខ្លួនយុវជនទាំង5រូបនោះបាទដូច្នេះសូមជម្រាបលាថៃទៅប៉ុណ្ណេះស្អែកយើងជួបគ្នាបាទសូមជម្រាបលាបាទ